បាទបងប្អូន នេះគឺជាឆាកប្រយុទ្ធដ៏រន្ធត់រវាងពស់វែកនិងសត្វស្កាបងប្អូន។ នេះតាមមើលនឹងស្អីច្បាស់ទេបងប្អូន ជួយមើលផង។ នេះកំពុងតែបើកឆាកប្រយុទ្ធគ្នាហើយដល់ក្តៅកគុក ប៉ុន្តែមិនដឹងថាការឈ្នះឬចាញ់ហ្នឹងវាបានទៅជ័យលាភីទៅលើខាងនេះទេ។ ឥឡូវនេះកំពុងតែធ្វើការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញតែម្ដង បាទ។ ប៉ុន្តែអឺខាងស្កានោះគាត់មិនព្រមចាញ់ទេ ខាងពោះនោះក៏គាត់មិនព្រមចាញ់ដែរ ដូច្នេះហើយនៅតែព្យាយាមអឺយកឈ្នះគ្នារៀងខ្លួន។ ឥឡូវនេះមិនដឹងថាក្រោយពីប្រយុទ្ធគ្នាទៅ អ្នកទាំងពីរមិនដឹងទៅទីយ៉ាងម៉េចវិញទេ។ ឥឡូវនេះអត់មានមាក់ប៊ីតទេបងប្អូន ពងតគ្នាមកទៅហឹង ឥឡូវស្លាប់នឹងរស់បានលើខាងណាទេ ឬក៏ស្លាប់ទាំងពីរមិនក៏មិនដឹងទេបងប្អូន។ ឥឡូវនេះកំពុងតែខ្លាំងប្រយុទ្ធគ្នាដោយមិនមានការដកថយទេ សិតតែអ្នកខ្លាំងរៀងខ្លួន។ ឥឡូវនេះវិជាគុណនិងក្បាច់គុណមានដូចគ្នា ឥឡូវកំពុងតែធ្វើការបើកឆាកប្រយុទ្ធតតាំងគ្នាទៅវិញទៅមក ខំកវត្តខំកវែងហ្នឹងមិនដឹងយ៉ាងម៉េច ណាឈ្នះណាចាញ់ទេបងប្អូន។ ឥឡូវនេះកំពុងតែ